ទីបំផុតរាជបុត្រអសូរកាយមកបានជួបសម្ដេចតេជោផ្ទាល់ហើយយោងតាមការបង្ហោះរបស់លោកផៃវណ្ណៈបានបង្ហាញឲ្យឃើញថាលោកទឹមសុជាហៅរាជបុត្រអសូរកាយដែលជាអតីតសកម្មជនគណៈបកប្រឆាំងដែលតែងតែប្រឆាំងឡាយនិយាយពាក្យពេចន៍មិនសមរម្យពាក់ព័ន្ធជាមួយសម្ដេចហើយពេលនេះគាត់ក៏បានដឹងខ្លួនខុសក៏ទទួលស្គាល់នៅកំហុសរបស់ខ្លួនមកសុំទោសសម្ដេចដល់គេហដ្ឋានផ្ទាល់ថែមទៀតដោយនៅក្នុងនោះគណនីរបស់លោកផៃវណ្ណៈបានសរសេររៀបរាប់អីនឹងថាសម្ដេចតេជោហ៊ុនសែននៅរសៀលថ្ងៃទី16ខែកក្កដាឆ្នាំ2023បានអនុញ្ញាតឲ្យលោកទឹមសុជាហៅរាជបុត្រអសូរកាយនិងម្ដាយរួមទាំងក្រុមការងារចូលជួបសម្ដែងការគូសមនៅភូមិគ្រឹះសម្ដេចនៅក្រុងតាខ្មៅខេត្តកណ្ដាលសូមអបអរសាទរក្មួយទឹមសុជាហៅរាជបុត្រអសូរកាយដែលទទួលបានការលើកទឹកចិត្តនិងផ្ដល់កិត្តិយសពីសំណាក់សម្ដេចតេជោហ៊ុនសែននៅទីបំផុតរាជបុត្រអសូរកាយដែលតែងតែឡាយប្រើពាក្យពេចន៍មិនសមរម្យមកកាន់សម្ដេចបានមកកាន់ប្រទេសកម្ពុជាវិញហើយក៏ទទួលបានការអនុញ្ញាតឲ្យចូលជួបសម្ដេចតេជោថែមទៀតផងដោយលោកបានទទួលស្គាល់នៅកំហុសក៏បានសុំទោសសម្ដេចអំពីកំហុសឆ្គងដែលខ្លួនធ្លាប់បានប្រព្រឹត្តកន្លងមកអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា